រដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកនឹងមកបំពេញទស្សនកិច្ចនៅកម្ពុជានៅដើមខែមិថុនាខាងមុខនេះ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវឯកឧត្តម Floyd Austin រដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកនឹងមកបំពេញទស្សនកិច្ចនៅកម្ពុជានៅថ្ងៃទី4ខែមិថុនាឆ្នាំ2024ខាងមុខនេះដែលដំណើរទស្សនកិច្ចនេះនឹងប្រព្រឹត្តទៅក្នុងដែលកម្ពុជាកំពុងត្រៀមខ្លួនទទួលតួនាទីជាប្រទេសសម្របសម្រួលសម្រាប់ទំនាក់ទំនងកិច្ចសន្តិភាពអាស៊ានអាមេរិករយៈពេល3ឆ្នាំពីឆ្នាំ2024ដល់ឆ្នាំ2027ក្នុងពេលឆាប់ៗនេះនេះបញ្ជាក់តាមការលើកឡើងរបស់ឯកឧត្តមជុំសុន្ទរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាឯកឧត្តមជុំសុន្ទរីបានមានប្រសាសន៍ថាកម្ពុជាកំពុងសម្របសម្រួលរៀបចំឲ្យមានជំនួបរវាងឯកឧត្តមរដ្ឋមន្ត្រីការពារជាតិជាមួយនឹងថ្នាក់ដឹកនាំកម្ពុជាតាមសំណើរបស់ភាគីអាមេរិកជាមួយគ្នានេះដែរឯកឧត្តមក៏បានគូបញ្ជាក់ថាទំនាក់ទំនងទ្វេភាគីរវាងកម្ពុជាអាមេរិកបាននឹងកំពុងត្រូវលើកកម្ពស់ក្នុងវិស័យនានាជាច្រើនហើយដំណើរទស្សនកិច្ចរបស់ឯកឧត្តមទៅជារដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកនៅពេលនោះនឹងជាឱកាសដ៏ល្អមួយទៀតសម្រាប់ប្រទេសទាំងពីរក្នុងការជំរុញបន្ថែមទៀតនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដូចគ្នា Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ